សួស្តីពុកម៉ែបងប្អូនថ្ងៃនេះយើងរៀបចំចេញធុងភ្ញាស់ទូភ្ញាស់របស់យើងចំនួន2ធុងទៅឲ្យអតិជនរបស់យើងបន្តទៀតហើយថ្ងៃនេះគឺជាថ្ងៃទី3ខែ2 2026អញ្ចឹងសម្រាប់ពុកម៉ែបងប្អូនដែលចង់បានជាមួយនឹងធុងភ្ញាស់ពងមាន់ពងទាឬក៏ទូភ្ញាស់ពងក្រួចឬក៏អសម្ភារៈសម្រាប់ឲ្យយកទៅភ្ញាស់ពងមាន់ទាបានបងប្អូនតាក់ទងមកខាងខ្ញុំមកខ្ញុំមានលក់ប្រភេទក្បាលបជាអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនដែលចេះសិតខ្លួនឯងទិញយកទៅសិតខ្លួនឯងឬក៏បងប្អូនដែលចង់សាកល្បងធ្វើទូភ្ញាស់ឲ្យខ្ញុំសិតឲ្យគឺយើងមានលក់តែម្ដង ចឹងសម្រាប់ពុកម៉ែបងប្អូនដែលខ្ជិលធ្វើខ្លួនឯងឬក៏ខ្លាចធ្វើមិនញាស់នោះតាក់ទងមកខាងខ្ញុំមកយើងផ្ញើបានគ្រប់25ខេត្តក្រុងនេះយើងចាប់ផ្ដើមតឡើងហើយអតិជនរបស់យើងគាត់បានមកយកដល់ផ្ទះបាទអញ្ចឹងយើងចាប់តឡើងបន្តទៀតហើយអញ្ចឹងខ្ញុំទៅសេនៅលើហ្នឹងដាក់ថា auto បងប្អូនយកទៅមិនចាំបាច់សេរីមិនចាំបាច់ចុចអីទាំងអស់បងប្អូនណាមើលតែការណែនាំរបស់ខ្ញុំគឺប្រើបានហើយយើងធានាបាននៃការភ្ញាស់មាន់ទាក្រួចឬកំពងកងានបានអាស្រ័យទៅលើបច្ចេកទេសដែលខ្ញុំបានប្រាប់ទៅចេះភ្ញាស់បងប្អូនបានអញ្ចឹងសម្រាប់ទូរបស់ខ្ញុំគឺយើងធ្វើឲ្យរួចរាល់បងប្អូនមិនចាំបាច់យកទៅសេរីឬក៏ចុចអីខ្លួនឯងទេហើយរាល់ការដឹកជញ្ជូនបើសិនជាដឹកទៅមានការបែកបាក់នោះខាងខ្ញុំធានាដូរជូនទូថ្មីតែម្ដងបើសិនជាផ្លូវចិត្តឬក៏ផ្លូវឆ្ងាយក្នុងករណីដែលវាបែកបងប្អូនបាទអញ្ចឹងមើលទៅលក្ខណៈដែលយើងធ្វើបច្ចេកទេសគឺស្អាតភ្លឹងតែម្ដងបទពិសោធន៍ដែលខ្ញុំធ្វើចូល9ឆ្នាំឆ្នាំហ្នឹងហើយអញ្ចឹងបច្ចេកទេសរបស់យើងមិនងាយដាច់អំពូលទេទូស៊ីភ្លើងតិចបងប្អូនយកទៅប្រើមួយខែអស់ប្រហែលជា10000រៀលតែប៉ុណ្ណោះវាអាចក្រោមហ្នឹងបងប្អូនណាបាទអញ្ចឹងឥឡូវអតិជនរបស់យើងគាត់បានកំងយើងទៅឡើងបន្តបន្តហើយសម្រាប់បងប្អូនដែលចង់បានក្បាលបជាយើងមានលក់ខាងក្រៅក៏ដូចជាកង្ហាលផ្សេងៗបងប្អូនណាបាទអញ្ចឹងបើសិនជាបងប្អូនត្រូវការឬក៏ចង់បាននៅអីវ៉ាន់ណាមួយកន្លែងខ្ញុំមានលក់គ្រឿងអគ្គិសនីនិងបច្ចេកទេសអឺ solar ផ្សេងផ្សេងៗគ្រឿងបូត solar បជាផ្សេងៗសម្រាប់ពុកម៉ែបងប្អូនដែលចង់បានយើងផ្ញើបានគ្រប់កន្លែងឬក៏បងប្អូនចង់បានប្រភេទដុំឬក៏កង្ហាលបជាទូភ្ញាស់កង្ហាលអីផ្សេងៗហ្នឹងតើតងលេខទូរស័ព្ទនៅលើអេក្រង់ហ្នឹងមានចំនួន3ខ្សែអរគុណ។